លោកអ្នកនាងប្រហែលជាបានដឹងនឹងធ្លាប់បានស្គាល់ហើយនៅថ្ងៃទី8ខែមិនិនាគឺជាថ្ងៃមួយដែលមានការរៀបចំពិធីទិវាសិទ្ធិនារីអន្តរជាតិប៉ុន្តែទន្ទឹមនឹងនោះបងប្អូនប្រជាពលរដ្ឋរបស់យើងមួយចំនួនមិនទាន់បានដឹងនៅឡើយទេថាតើប្រវត្តិនៃពិធីបុណ្យសិទ្ធិនារីអន្តរជាតិផ្ដើមចេញពីប្រទេសណាជាបន្តទៅទៀតនេះយើងខ្ញុំនឹងជម្រាបជូនលោកអ្នកអំពីប្រវត្តិនិងដើមកំណើតនៃទិវានារីអន្តរជាតិទិវានារីអន្តរជាតិនៅថ្ងៃទី8ខែមិនិនាគឺជាទិវាមួយដែលនារីជុំវិញពិភពលោកបានប្រារព្ធធ្វើឡើងដើម្បីរំលឹកនិងអបអរដល់សិទ្ធិរបស់ខ្លួនជាឱកាសមួយសម្រាប់អបអរដែលមានពិធីរំលឹកខួបឬការប្រារព្ធធ្វើឡើងជុំវិញពិភពលោកអង្គការសហប្រជាជាតិក៏បានប្រារព្ធពិធីអបអរនៅក្នុងទិវានេះនិងមានប្រទេសជាច្រើនបានកំណត់ទិវានេះថាជាថ្ងៃបុណ្យជាតិរបស់ខ្លួនផងដែរនៅពេលដែលនារីនៅក្នុងទ្វីបទាំងអស់ជាញឹកញាប់តែងតែត្រូវបានបែងចែកដោយព្រំដែនជាតិនិងដោយជាតិពន្ធខុសគ្នាដោយសារភាពខុសគ្នាខាងភាសាវប្បធម៌សេដ្ឋកិច្ចនិងនយោបាយចំពោះការជួបជុំគ្នាដើម្បីប្រារព្ធធ្វើពិធីបុណ្យរំលឹកខួបទិវារបស់ខ្លួនគេអាចរំលឹកឡើងវិញអំពីប្រពៃណីដែលតំណាងឲ្យយ៉ាងតិច9ទសវត្សរ៍នៃការតស៊ូដើម្បីសមត្ថភាពយុត្តិធម៌សន្តិភាពនិងអភិវឌ្ឍនារីអន្តរជាតិគឺជារឿងរបស់នារីសាមញ្ញដែលជាអ្នកកសាងប្រវត្តិសាស្ត្រវាបានចាក់ឫសនៅក្នុងការតស៊ូរបស់នារីអស់រយៈពេលរាប់សតវត្សរ៍ដើម្បីចូលរួមនៅក្នុងសង្គមដោយស្មើភាពជាមួយនឹងបុរសនៅក្នុងប្រទេសក្រិចដែលជាប្រទេសដ៏ចំណាស់លីស៊ីស្ត្រាតាបានចាប់ផ្ដើមគំនិតកោតកម្មផ្លូវភេទប្រឆាំងទៅនឹងបុរសដើម្បីបញ្ចប់សង្គ្រាមនៅក្នុងកំឡុងបដិវត្តន៍បារាំងនារីនៅក្នុងទីក្រុងប៉ារីសបានអំពាវនាវរកសេរីភាពសមត្ថភាពភេតរភាពដោយដើរក្បួនឆ្ពោះទៅកាន់ទីក្រុងវ៉ែសៃដើម្បីទាមទារសិទ្ធិបោះឆ្នោតសម្រាប់នារីគំនិតនៃទិវានារីអន្តរជាតិបានរំលេចឡើងដំបូងនៅក្នុងពិភពឧស្សាហកម្មនីយកម្មនិងចលាចលកំណើនប្រជាជនយ៉ាងឆាប់រហ័សនិងមនោគមវិជ្ជាមូលវត្តនិយមប្រវត្តិសង្ខេបនៃព្រឹត្តិការណ៍នេះបានរៀបលំដាប់នៃការវេលាដូចខាងក្រោមនៅក្នុងឆ្នាំ1909យោងតាមសេចក្តីថ្លែងការណ៍របស់បក្សសង្គមនិយមអាមេរិកទិវានារីអន្តរជាតិលើកទី1ត្រូវបានគេគោរពអបអរសាទរទូទាំងសហរដ្ឋអាមេរិកនៅថ្ងៃទី28ខែកុម្ភៈនារីក៏បានបន្តធ្វើរំលឹកខួបទិវានេះរហូតដល់ថ្ងៃអាទិត្យចុងក្រោយនៃខែនោះនៅក្នុងឆ្នាំ1913ឆ្នាំ1910សហគមន៍សង្គមនិយមអន្តរជាតិប្រជុំគ្នានៅក្នុងទីក្រុងកូបែនហាចែនដែលបានបង្កើតជាទិវាមួយដែលមានលក្ខណៈជាអន្តរជាតិដើម្បីអបអរចលនាដើម្បីសិទ្ធិនារីនិងដើម្បីសម្រេចឲ្យមានការលើកឡើងនូវសិទ្ធិបោះឆ្នោតជាសកលសម្រាប់នារីសំណើនេះត្រូវបានទទួលអបអរដោយមានការអនុម័តជាឯកច្ឆន្ទនិងដោយមានការធ្វើជាសន្និសីទរបស់នារីជាង100នាក់មកពីបណ្ដាប្រទេសចំនួន17ចូលរួមដែលមាននារីដំបូងគេ3នាក់ត្រូវបានជាប់ឆ្នោតជាតំណាងរាស្ត្រសភាហ្វាងឡង់ពុំមានការបរិឆេទជាលក្ខណៈមួយដែលត្រូវបានជ្រើសរើសសម្រាប់ធ្វើពិធីអបអរទិវានេះនោះទេនៅក្នុងឆ្នាំ1911ជាលទ្ធផលនៃកិច្ចពិភាក្សាបានសម្រេចនៅទីក្រុងកូប៉ែនហាចែនកាលពីឆ្នាំមុនទិវានារីអន្តរជាតិត្រូវបានគេធ្វើទទួលអបអរជាលើកដំបូងនៅថ្ងៃទី19ខែមិនិនានៅក្នុងប្រទេសអូទ្រីសប្រទេសដាណឺម៉ាកប្រទេសអាល្លឺម៉ង់និងប្រទេសស្វីសជាដើមដែលប្រទេសទាំងនេះគឺមាននារីនិងបុរសជាង1លាននាក់បានមកចូលរួមគាំទ្រទាំងអស់គ្នាជាការបន្ថែមសិទ្ធិទៅលើការបោះឆ្នោតនិងសិទ្ធិបម្រើការងាររដ្ឋនារីទាំងនោះបានសម្រេចទាមទារឲ្យមានសិទ្ធិនៅក្នុងការធ្វើការងារទទួលបានការបណ្ដុះបណ្ដាលនិងសិទ្ធិនៅក្នុងការបញ្ចប់ការរើសអើងចំពោះការងារជិត1សប្ដាហ៍ក្រោយមកនៅថ្ងៃទី25ខែមិនិនាសោកនាដកម្មដ៏ខ្លោចផ្សាបណ្ដាលមកពីអគីភ័យដែលបានឆាបឆេះរោងចក្រត្រីកោនផលិតអាវម៉ាដាមរឹបរាងនៅក្នុងទីក្រុងញូវយ៉កថ្មីបានផ្ដាច់អាយុជីវិតនារីបម្រើការងាររោងចក្រនោះអស់ជាង140នាក់ដែលភាគច្រើនជានារីអន្តរប្រវេសន៍អ៊ីតាលីនិងជីហ្វ័រនៅក្នុងព្រឹត្តិការណ៍នេះមានការប៉ះពាល់យ៉ាងធំធេង
ទៅលើច្បាប់ការងាររបស់អាមេរិកហើយលក្ខខណ្ឌនៃការងារដែលធ្វើឲ្យមានគ្រោះមហន្តរាយនេះត្រូវបានគេស្មឹងស្មាតរំលឹកប្រតិស្ថានក្នុងអំឡុងពិធីបុណ្យជាបន្តបន្ទាប់ដើម្បីរំលឹកទិវានារីអន្តរជាតិនៅក្នុងឆ្នាំ1913ដល់ឆ្នាំ1914វាជាផ្នែកមួយនៃចលនាសន្តិភាពដែលកំពុងតែប្រុងរៀបដំណើរការនៅពេលមុនព្រឹត្តិការណ៍សង្គ្រាមលោកលើកទី1នារីរ៉ូស៊ីបានធ្វើពិធីរំលឹកខួបទិវានារីអន្តរជាតិរបស់គេលើកទី1នៅថ្ងៃអាទិត្យចុងក្រោយនៅក្នុងខែកុម្ភៈឆ្នាំ1913នៅក្នុងតំបន់ផ្សេងផ្សេងទៀតនៅអឺរ៉ុបគឺប្រហែលជាថ្ងៃទី8ខែមីនាបន្ទាប់ពីនារីបានចូលរួមប្រមូលផ្តុំគ្នាដើម្បីតវ៉ាប្រឆាំងទៅនឹងសង្គ្រាមឬដើម្បីសម្ដែងអំពីសាមគ្គីភាពជាមួយនឹងបងប្អូននារីរបស់គេនៅក្នុងឆ្នាំ1917ជាមួយនឹងទេហានរ៉ូស៊ី2លានអ្នកនារីរ៉ូស៊ីជាថ្មីម្ដងទៀតបានជ្រើសយកថ្ងៃអាទិត្យចុងក្រោយនៃខែកុម្ភៈដើម្បីធ្វើកតកម្មទៀនទីចំណីអាហារហូបចុកនិងសន្តិភាពមេដឹកនាំនយោបាយចំទាស់នឹងបានកំណត់ពេលវេលានៃការធ្វើកតកម្មនេះប៉ុន្តែយ៉ាងណាក្ដីនារីទាំងនោះនៅតែបោះជំហានដើរទៅមុខជានិច្ចប្រវត្តិបន្ទាប់មកទៀតគឺ 4-5 ថ្ងៃក្រោយស្ដេចរ៉ូស៊ីត្រូវបានបង្ខំឲ្យដាក់រាជហើយរាជរដ្ឋាភិបាលបណ្ដោះអាសន្នក៏ត្រូវបានផ្ដល់ឲ្យមានសិទ្ធិបោះឆ្នោតដល់នារីនៅថ្ងៃអាទិត្យប្រកបទៅដោយអត្ថន័យសំខាន់ជាប្រវត្តិសាស្ត្រនោះបានប្រព្រឹត្តចំនៅថ្ងៃទី23ខែកុម្ភៈតាមប្រតិទិនជូលេនីដែលការនោះត្រូវបានគេប្រើប្រាស់នៅក្នុងប្រទេសរ៉ូស៊ីប៉ុន្តែវាចំថ្ងៃទី8មិនិនាតាមរយៈប្រតិទិន Gregorian ចាប់តាំងពីឆ្នាំដំបូងនោះមកនារីអន្តរជាតិមានទំហំធំធេងថ្មីជាសកលសម្រាប់នារីទាំងឡាយនៅក្នុងបណ្ដាប្រទេសអភិវឌ្ឍន៍ទាំងនេះនៅក្នុងប្រទេសដែលកំពុងតែអភិវឌ្ឍន៍ផងដែរការរីកធំធាត់នៃចលនានារីអន្តរជាតិត្រូវបានពង្រឹងដោយសន្និសីទនារីជាសកលរបស់អង្គការសហប្រជាជាតិចំនួន4ដោយបានជួយឲ្យមានការរៀបចំពិធីរំលឹកខួបទិវានេះចំណុចប្រមូលផ្ដុំមួយសម្រាប់សម្របសម្រួលកម្លាំងដើម្បីទាមទារដល់សិទ្ធិនារីនិងទាមទារឲ្យនារីចូលរួមនៅក្នុងដំណើរការនយោបាយនិងសេដ្ឋកិច្ចនារីអន្តរជាតិក៏កាន់តែប្រែក្លាយទៅជាពេលវេលាមួយសម្រាប់ឆ្លោះបញ្ចាំងអំពីការរីកចម្រើនដែលទទួលបានដើម្បីអំពាវនាវឲ្យមានការប្រែប្រួលនិងធ្វើពិធីអបអរសាទរចំពោះសកម្មភាពទាំងឡាយដែលធ្វើឡើងដោយសេចក្តីក្លាហាននិងការបដិញ្ញាចិត្តដល់នារីសាមញ្ញដែលបានបំពេញតួនាទីវិសាមញ្ញនៅក្នុងប្រវត្តិសាស្ត្រនៃសិទ្ធិរបស់នារី។